ឯកពស្នៃហាទេបបព្រឹក គាត់តេញនីលកាដម្លៃថ្លៃកប់ពពកជូនទៅកាន់ងួនចាន់ដេវីតចាព្រមសពយករឿងផ្អែមល្ហែមរបស់គូស្នេហ៍មួយគូនេះទៀតហើយក្នុងថ្ងៃខួបអនុស្សាវរីយ៍របស់គាត់គឺដូចតែទំនខិញពតរបៀននៅថាលោកដេវីតគាត់បានតេញរថយន្តសេរីទំនើបមួយគ្រឿងជូនទៅកាន់គាត់ណាចាលង្កប់សេរីហាយហ្មងនិយាយទៅចាឥឡូវហ្នឹងគឺតែប៉៉្រឹកក៏គាត់មិនអត់កដោសម្រាប់មនុស្សជាទីស្នេហ៍របស់គាត់ដែរគឺគាត់តេញនីលកាម្ដងពីរគ្រឿងចាជូនទៅកាន់លោក nguon chanthavit វិញតែម្ដងអញ្ចឹងកុំអោយបងប្អូនយើងនៅតែរង់ចាំយើងចូលទៅលម្អិតក៏ដូចជាមើលនៅរូបភាពនីលកានេះទាំងអស់គ្នាតែម្ដង គូស្នេហ៍មួយគូដ៏ផែមល្ហែមរវាងតារាចម្រៀងស្រីកញ្ញាទេពប៉្រឹកនិងលោកងួនចាន់ដេវីតដែលបានធ្វើឲ្យបដាអ្នកគាំទ្រតាមដានស្របពេលដែលបានបង្ហាញពីសកម្មភាពល្អគួរឲ្យអើនឹងតំណែងតម្ងន់យ៉ាងល្អរបស់អ្នកទាំងពីរក្រោយពីបានតេកតងគ្នាជាច្រើនឆ្នាំមកនេះជាក់ស្ដែងកាលពីពេលថ្មីថ្មីនេះតារាស្រីទេពប៉្រឹកបានចេញមកជាមួយនឹងភាពញាក់អើលនៅក្នុងតំណែងតម្ងន់ស្នេហារបស់នាងនិងលោកងួនចាន់ដេវីតដែលមានការបង្ហោះនៅរូបភាពបង្ហាញពីកាដូដែលត្រៀមជូនដល់គូស្ន có កំណត់ក៏ដូចជាខួបស្នេហ៍របស់ពួកគេទាំងពីរដែលកាដូនោះគឺជានាឡិកាប្រណិតពីរព្រមទាំងមានដំឡែកស្ពូសទៀតផងក្នុងនោះដែរកញ្ញាតេបប៉្រឹកបានរៀបរាប់ថាហាក់តែស្រឡាញ់នាឡិកាពេកទិញឲ្យបងពីរ month ទៅ Happy Anniversary and Happy Early Birthday ពេលទៅណាមកណាឲ្យមានតែអារម្មណ៍ថាអូននៅក្បែរគ្រប់ពេលឬនៅអត់លុយតែពាក់ឯតម៉ាក់ដៃឆ្វេងពាក់ Rolex 1 15,000ដុល្លារហ្នឹងណា ទឹកចិត្តភាររជាឃើញហ្នេះជីដេវីតចានេះគឺជាការផុសរបស់កញ្ញាតេបប៉្រឹកដែលគាត់ប្រៀបពីម៉ាក់នីលកាពីរគ្រឿងហ្នឹងចាហើយមួយគ្រឿង15,000ដុល្លារចាជាមើលគ្នានោះដែរក៏មានអ្នកគ្រប់គ្រងច្បាស់ច្រើនបានអបអនឹងជួនពដល់គូស្នាមមួយគូនេះនិងពេញចិត្តចំពោះតំណែងតំណងរបស់អ្នកទាំងពីរដែលនៅតែល្អុកល្អើនមិនផ្លាស់ប្ដូរចាប៉ាត់គឺមិនផ្លាស់ប្ដូរមែនតាំងពីខ្ញុំអឺដឹងមកពួកគាត់ចាប់ពីឆ្លាំងគ្នារហូតមកដល់ឥឡូវនិយាយទៅផ្អែមរហូតចាស្វីតរហូតចា ជាដាវីតក៏គាត់ផ្ដល់នៅភាពកក់ក្ដៅក டை ស្រឡាញ់ ភាពផ្អែមល្ហែមតែឲ្យតែបប្រឹកតែបប្រឹកក៏គាត់ផ្ដាល់មិនចាញ់គ្នាជាមួយនឹងជាដវីតានិយាយទៅគឺរួមគ្នាសហការក្នុងការឆ្លលាំងគ្នាខ្លាំងមែនតើហ្មងមកគូនេះគូឲ្យច្នៃខ្លាំងមែនតើចាអត់ដឹងថាថ្ងៃណាបានដំណើរល្អទេបងប្អូនណាចាគឺគាត់រក្សាក្តីឆ្លលាំងរបស់គាត់បានល្អខ្លាំងមែនតើណាបងប្អូនប្រិយមោះស្បើយើងជាពិសេសហ្វេនហ្វេនរបស់អ្នកតាំងពីប្រកាសជិះដឹងដឹងច្បាស់ជាងខ្ញុំទៀតនិយាយទៅក្នុងបណ្ដាញសង្គម Facebook របស់ពួកគាត់តាំងពីស្វិតលរហូតហ្មងណា ចាសស្វិតលហូតហ្មងគាត់ចាសសាសាមែនតែនចាសការរក្សាគឺមិនងាយទេបងប្អូនណាឆ្លាញ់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 ស្រួលទេគាត់ថាឆ្លាញ់នោះបានតែប៉ុន្តែការរក្សាក្តីឆ្លាញ់ការផ្ដោលតម្លៃការផ្ដោលនៅភាពកក់ក្ដៅការផ្ដោលនៅការយល់ចិត្តចាសវាមិនមែនជារឿងងាយស្រួលណាប៉ុន្តែពួកគាត់គឺបំពេញឲ្យគ្នាបានល្អហើយរក្សាក្តីឆ្លាញ់របស់គាត់តាំងពីចាប់ផ្ដើមរហូតមកដល់ឥឡូវមែនទីឆ្នាំណាបងប្អូនណាច្រើនឆ្នាំដែរហើយចាស5 6ឆ្នាំហើយណា6ឆ្នាំហើយគុកស្នារបស់គាត់ពេលនេះណាបងប្អូន មួយឆ្នាំអញ្ចឹងມັນធម្មតាទេប៉ិតជិគឲ្យសាសាមែនណាបងប្អូនយើងចាអរគុណណាស់អ្នកខ្ញុំសូមបញ្ចប់នៅព័ត៌មាននេះត្រឹមប៉ុណ្្នឹងហើយសម្រាប់លោកអ្នកដែលគាត់មានអីចង់ចូលរួមអាចធ្វើការ comment ចូលរួមបានណាកុំភ្លេចជួយ like page ដាក់ save ផងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតហើយជួបគ្នាជាមួយនៅអ្នកខ្ញុំនៅព័ត៌មានក្រោយៗផងដែរសូមអរគុណ